នេះគឺជាវីដេអូទី2តពីវីដេអូមុនបន្ទាប់ពីយើងរៀបចំអីវ៉ាន់រួចមាន់ល្ងាវយើងធ្វើដំណើរតាមផ្លូវល្បឿនលឿនហើយក៏បានមកខេត្តបរសេនុនៅពេលព្រឹកដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងទស្សនវិជ្ជានៃទីតាំងដែលយើងត្រូវរៀបចំនេះគឺវាស្អាតមែនតែននេះគឺជាបច្ចេកផ្ទះលំហែជើងភ្នំប៉ុន្តែក៏វាគួរសមដែរដោយសារចដើវាវែងមែនតែនហើយយើងត្រូវធ្វើការក្រាលស្មៅតាំងពីលើរហូតទៅដល់ជើងភ្នំក្រោមឯណោះអញ្ចឹងបន្ទាប់ពីយើងបានមកដល់គឺយើងសម្រាប់មកផ្លែតហើយខ្ញុំក៏បានធ្វើការមើលទីតាំងផ្សេងៗដែលយើងត្រូវរៀបចំណាអញ្ចឹងទីតាំងនេះគឺស្អាតមែនតែនគឺមានទាំងទឹកធ្លាក់មានទាំងទឹកជ្រោះសិប្បនិមិត្តប៉ុន្តែមិនមែនសិប្បនិមិត្តធម្មតាទេគឺថ្មធម្មជាតិតែម្ដងហើយបន្ទាប់ពីយើងសម្រាប់មកផ្លែតគឺក្រុមការងារចាប់ផ្ដើមជូនអីវ៉ាន់ចុះហើយក៏ចាប់ផ្ដើមរៀបចំនិងបែងចែកក្រុមការងារផ្សេងៗនៅតាមទីតាំងនីមួយៗដែលយើងត្រូវធ្វើដោយសារតែយើងមានពេលវេលាខ្លីដែរដោយបញ្ជាក់នៅខាងដើមអញ្ចឹងគឺយើងមានពេលវេលាថាមួយថ្ងៃទេគឺហើយស្មើណាគឺយើងទៅវិញតែម្ដងដោយសារតែយើងបានគិតគូរហើយការងារនេះគឺយើងអាចធ្វើបញ្ចប់ក្នុងរយៈពេល1ថ្ងៃបានអញ្ចឹងយើងក៏លៃលោកទៅតាមពេលវេលាដែលយើងអាចធ្វើបានឲ្យលឿនបំផុតបើសិនជាការងារច្រើនយើងក៏ត្រូវតម្រូវឲ្យគេងនៅទីតាំងដែលយើងត្រូវដាំក៏យើងត្រូវតែគេងដែរដោយសារតែភាគច្រើនគឺការងារខេត្តគឺបែបហ្នឹងប៉ុន្តែដោយសារតែយើងមើលទៅការងារនៅនេះគឺយើងអាចបញ្ចប់បានរយៈពេល1ថ្ងៃអញ្ចឹងគឺយើងមិនចាំបាច់ទេអញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញក្នុងវីដេអូអញ្ចឹងយើងចាប់ផ្ដើមបែងចែកក្រុមការងារទៅលើទីតាំងខាងក្រោមកណ្ដាលហើយខាងលើដែរប៉ុន្តែសម្រាប់ការងារស្មៅគឺយើងក្រាលដេញពីក្រោមនេះឡើងទៅលើមុនចឹងហើយយើងក៏ដំណើរការបានច្រើនគួរសមដែរហើយធ្វើបដាគឺបាញ់ទឹកបដាតែម្ដងដោយសារយើងអត់រងចាំទៀតទេកដាបដាបាញ់ទឹកបដាបន្ទាប់ពីយើងបាញ់ទឹកហើយគឺយើងប្រើនៅចបគឺដើម្បីអុកផ្សារភ្ជាប់ដំណវាមួយណាចឹងហើយមកកលេចមកមើលការងារខាងលើវិញក៏ចាប់ផ្ដើមដំណើរការបដាដែរអញ្ចឹងការងារស្មៅរបស់យើងក៏វាចាប់ផ្ដើមចិត្តបានបញ្ចប់ដែរតែយើងនៅការងារដាំដំណាំក៏ដូចជាផ្កាផ្សេងដែរហើយនៅការដាំនៅលើភ្នំបន្តិចទៀតតាក់ទងជាមួយនឹងទឹកសិប្បនិមិត្តណាទឹកជ្រោះសិប្បនិមិត្តចឹងហើយឥឡូវទីតាំងស្មៅខាងក្រោមយើងនេះគឺអាចនឹងចិត្តរួចរាល់ហើយដោយអ្នកទាំងអស់គ្នាបានឃើញចឹងនិយាយរួមទៅដល់នេះគឺ fresh មែនតែនបន្ទាប់ពីយើងក្រាស្មៅហើយគឺសោភ័ណភាពនៅកន្លែងនេះគឺវារត់តែស្អាតទៀតអញ្ចឹងវីដេអូនេះវាវែងដែរអញ្ចឹងយើងនៅបន្តវីដេអូបន្តទៀតកុំភ្លេចរងចាំទស្សនាទាំងអស់គ្នានៅវីដេអូបន្តទៀត